បាទដែលដឹងហើយប្រទេសរបស់យើងជប់នេះយើងនឹងលើកយកតើកម្មជាថ្កោលអន្តៈបំណងចិនដែលប្រទេសដោយសារយើងឃើញថាអនុយោបាយប្រទេសខ្មែរដឹកនាំដោយតកូលហ៊ុននេះដូចជាកំពុងតែយកចិនជាបង្អែកឆ្អែកអ្វីគឺថាពឹងលើគោលនយោបាយនិងអត្តពលរបស់ប្រទេសចិនទាំងស្រុងដូច្នេះយើងបារម្ភថ្មី ដូចជាប្រទេសស្រីលង្កាឬក៏ប្រទេសឡាវឯដំឡាក់នឹងឡាក់ដូច្នេះយើងនឹងលើកយកប្រធានបទនឹងចង់ឲ្យលោកជួយវិនិច្ឆ័យពិភាក្សាតើអាចទៅរួចទេបើប្រទេសកម្ពុជាយើងសັບថ្ងៃកំពុងតែយកចិនជាបង្អែកឆ្អែករងថាវិការគ្នានេះក៏សាងគ្នានេះជាពិសេសថ្មីថ្មីនេះតែពាក់ព័ន្ធនឹងបញ្ហាប្រជាជនភូមិអន្តរជាតិដូច្នេះចតើលោកអាចគិតថាបើប្រសិនជាខ្មែរ ប្រទេសខ្មែរដឹកនាំដោយតកូលហ៊ុនយកយកចិនជាបង្អែកសង្គមលុចិនទាំងសងតើអាចធ្លាក់ខ្លួនទៅជាគុំបំណុលចិនទៅធ្វើអនាគតដែរឬក៏ធ្លាក់ខ្លួនជាគុំបំណុលរួចទៅហើយបាទអរសូមអរគុណបាទហើយនឹងសូមជម្រាបសួរដល់បងប្អូនជនរួមជាតិទាំងអស់ដែលតែងតែតាមដានគេហៅថា CNRPA បាទ ចំពោះប្រធានបទមួយនេះគឺជាប្រធានបទមួយដែលយើងក្នុងនាមជាប្រជាជនកម្ពុជាចំចាក់ប្រទេសត្រូវតែមានការព្រួយបារម្ភចំពោះរដ្ឋាភិបាលយើងដែលតែងតែពឹងផ្អែកទៅលើប្រាក់កម្ចីបរទេសដើម្បីបូកនៃកសាងប្រទេសថ្មីថ្មីនេះខ្ញុំបានឃើញធនធានពិភពលោកបានរកឃើញប្រទេសចំនួន20ដែលជិបបំណុលកូនក្នុងនោះ មានកម្ពុជាហើយនឹងលាវនៅក្នុងតំបន់យើងនោះគឺមានកម្ពុជាហើយនឹងលាវដែលចូលនៅក្នុងអតីតប្រទេសចំនួន20នឹងបាទដូច្នេះកម្ពុជាប្រទេសលាវជាប់នៅថ្នាក់លេខ8តែកម្ពុជាយើងបានជាប់នៅថ្នាក់ទី12ប្រទេសទី12ដូច្នេះបើយើងគិតពីលាវ បានជំពាក់550,000 ដុល្លារឥឡូវលាវមានបញ្ហារឿងផ្លាយទៅជាកូនបំណុលចិនដែលមិនអាចនឹងរឺបំរះរួចរីឯប្រទេសខ្មែរយើងគេនៅក្នុងអតីតកាលរកឃើញបកគេនេះគេថាថា4,000ដុល្លារនេះគ្រាន់តែជំពាក់ចិនមួយមុខហើយប្រទេសខ្មែរយើងនៅជំពាក់ប្រទេសដទៃទៀតច្រើនដែលសរុបទាំងអស់បំណុលរបស់ខ្មែរដែលមាន គឺមាន11ពាន់លានដប់11ពាន់19លានដុល្លារគឺថាបំណុលនេះឃើញថាច្រើនមែនទែនបើពេលជាប្រៀបធៀបទៅនឹងកំណើនសេដ្ឋកិច្ចយើងនេះគឺវាមិនឆ្លើយតបទៅនឹងបំណុលដែលយើងជំពាក់ទេព្រោះបំណុលកាន់តែឡើងរីឯសេដ្ឋកិច្ចទៀតវាកាន់តែធ្លាក់ប្រជាជនអត់ការងារធ្វើ ជាពាក់បំណុលធនធានគីដូច្នេះវាមិនឆ្លើយតបទៅនឹងកម្ចីដែលយើងដែលរដ្ឋាភិបាលយើងបានចែកទេហើយថ្មីថ្មីនេះយើងបានលឺលោកហ៊ុនម៉ាណែតនឹងគិតបានយល់ថាគិតនឹងបន្តនៅការសាងសង់ស្ពានធំធំឆ្លងទន្លេហើយនឹងស្ពានអាកាសហើយពករួមទាំងនឹង ផ្លូវខ្សែក្រវ៉ាត់ទៅជុំវិញទីក្រុងពឹងផ្អែកទៅលើកម្ចីនៃប្រាក់ចិនដូច្នេះចំនួនដែលយើងជំពាក់នោះវាឃើញថាវាលើសលុបណាស់ទៅហើយដោយផ្អែកទៅលើអាដែលសេដ្ឋកិច្ចរបស់យើងគឺវាមិនឆ្លើយតបទៅនឹងអាដែលកម្ចីទេហើយមានគម្រោងបញ្ចៃថែមតទៅទៀតដូច្នេះការចៃតទៅទៀតនោះក៏មិនដឹងថានឹងចៃប្រមាណទេបើគាត់មានគម្រោងការធ្វើអាដែល ស្ពានឆ្លងនោះច្រើនបន្តទៅទៀតហើយនឹងស្ពានអាកាសហើយនឹងផ្លូវក្រវ៉ាត់ទីក្រុងភ្នំពេញហើយអ្វីដែលយើងបារម្ភតទៅទៀតកម្ចីនោះគឺវាកើនឡើងទៅហើយដែលយើងគួរឲ្យព្រួយបារម្ភអ្វីដែលយើងព្រួយបារម្ភទៅទៀតគ្រប់បណ្ដាញការសាងសង់ស្ពានខាងអីនោះគឺថាវាគ្មានកម្លាភាពទៀតនៅពេលដែលយើងយកលុយចែកពីចិត្តអស់ពីចិត្ត ពីព្រោះយើងខ្ចីលុយចិនហើយក៏រីឯពួកវិស្វករហើយនឹងកម្មករអីគឺជារបស់ចិនទាំងអស់
บ่ยิงปริเทพไปตำลายโต๊ะคือถ้าโดยจะมีตำลายกระปุ๊บแต่คุณภาพนั้นมันเศร้าบานรอประมาณเด้ไอ้เอาไว้ได้ยิงเรื่องลือบ่ให้โดยจิกาฟื้นเผาถ้าจะกราศีเสด็จจะเสด็จสีกระไอ้โต๊ะโดยฉะนั้นลุยโน้เวียปัดปองตุกนองอะไรอย่างนี้นะกาพูดลุยโน้เวียฟื้นไอ้ลุยแต่เราจะไม่ตัวฟื้นโน้เวียไต่ตัว แต่ยังมันบานตัวตัวคุณภาพหล่อจุ๊บหัวเด้งนอกเต็มเต็มอันนี้จุ๊บหัวเนี่ยกาปรุยบรอมยืงแต่ลุยกันลองมาเฮ้ยเฮ้ยมียังวิ่งเตี้ยยืงมือเคยท่ากาสังส่องเพื่อจีเพื่อจะฟุนันได้จูนี้ก็มีน้ำลายรถดอนหมาเปิ้ลผมเปิ้ลรวยเลียนประเทศตัวเตี้ย หายอากาศใจนี้โบตัวเลือดได้บ่มนอลมุ่นติดเคยถ้าบ่มนอลเลิงแต่ระหดปฏิเสธแก่ยิ่งดำกบาลจอกแต่ระหดโดยฉะนั้นเฮ้ยแต่ละจุดปฏิเสธบาดยิ่งไงนะคือยิ่งเหมือนกับโปรยบารมถ้าเตอปฏิกรรมปฏิเยื้อหนึ่งไอเรื่องเลี้ยโจลตุกน้องเตะบ่มนอลเจนไปก่อนจะพบช่องเข้มท่าประกอบเจหนึ่งเรือบรรลุย บ้านเจริญท่าพิบาลยังกึศแต่ปตอกใจปตเตมันบ้านผมก็ผมก็ผมก็เศรษฐกิจนองอะไรอย่างปฏิยังนี้อ้อยเบียร์ลอยตอบตัวนึงกับใจนึงที่เพราะยังเกิดมือปฏิเจริญยังผมก็ผมก็พอลบานเสาดำดำไอ้เต้าคือเมียนตีตาโดยฉะนั้นเศรษฐกิจเดิมเมียนนกนองกำปฏิเจริญเราสมัยคือเดตามเมื่อต่อหายคือเบียร์บานต่อดอยเลี้ยงลุยกับขวบบานต่อลุ่อะไรเนี่ย แร่หรือวัตถุเทียดเดิมธรรมเจตระบอกแม่นั้นทำไมโยลุยนั้นบ่อะไรเนี่ยเปล่าเปล่าหนุกนองอะไรเนี่ยรัฐาภิบาลระบอกเกิดโดยฉะนั้นเบอร์ทุนเทียนธรรมเจตต้องไปอ้อเต้าแต่ยังปานไอ้โบทุกท่านหนุกนองผมโดนได้ยึดขึ้นใจเกิน สมเจงสมเจงเป็นตาบัดไอ้แนวมายางเตี้ยเดี๋ยวยิงปลุยบารมเดี๋ยวไปเปี้ยเปื้อนตัวนึงลุยกับใจนี้คือท่าพี่อดเมียนกับลาเพียบเดี๋ยวอดเมียนกับลาเพียบนู้นเปี้ยเปื้อนตัวนึงกับผู้รวยโดยฉะนั้นลุยเดี๋ยวใจหมูกีโยหมูสังสองนู้นเปี้ยเมียนจำนวนเต็มแต่ลุยเดี๋ยวบัดบังตัวตามหัวเป้าผู้รวยนู้นวิจารณ์ โดยใช้ต้นนานเนี่ยสองคือปฏิเจจนกรรมปฏิเจจเนี่ยสองโดยใช้กิจเนี่ยใช้ประจักษ์ประจักษ์บ่มนลคือเจียกรรมปฏิเจจถึงมูลคือปฏิเจจนกรรมปฏิเจจถึงมูลเออบ่ยังเบอร์โตอ่ะระบายกาเซ็งเซ็งเย่ปีบ่มนลกรรมปฏิเจจคือยังมีการปลุยปรอมเหม็นเต็นบ่มนลได้กันลองมหอยคือทำวิจารณ์นะหอย ดอกมวยเปิ้นเลี้ยนเบอร์สั่งยึดติดแม้คือดอกมวยก่อนดอกมวยก่อนตลาดคือทางจราจรมันเต็มจนเต็มโดยฉะนั้นน้องเลี้ยงยึดจำจับตีจึงเราแต่เมียนกาโปรยบารมให้เราแต่เลิกโยโมที่เพี้ยนสาหนึ่งเย้นุกน้องอะไรบันไดสุขุมแต่ใบจุ้ยใจรุ่มเล็กเอาบางคนแต่คลาสมันบานตามด่านไอ้โต๊ะก็บานหนึ่ง ผมนั่นล่ะบางแถมตัวเจียประจีปูนันโนมาเปิ้นผมเป็นรอยเลียนโนก็ยังเต้าเมียกาสังไซแต่เต้าเมียกาดึงไหลปิดประกอบตึกกอดปีพรัวเบอร์ยังตึ้ดมือตัวตามระบายกาเก่งน้องมักโลเมตแต่จีน้องมักโลเมตอ๋อจิตดับเลียนดอลล่าจิตดับเลียนดอลล่าน้องมักโลเมตเพราะฉะนั้นต้องการจีเปรย์โนเวียมาร้อยแปด มาร้อยแปดสับผมมวยจังมาร้อยแปดสับผมมวยกิโลเมตรคือถ้าง่ายนะเฮ้ยดูอย่างนี้มาร้อยแปดสับผมมวยจังมาร้อยแปดสับผมมวยกิโลเมตรแต่ถ้าหนุกน้องกาจีเปรย์นู้ดโดยจีเมียนมาพเนจนู้ดคือถ้าเวียนเปรย์รวยต่อให้กิเลนตัสดาแต่ว่าสันติกิเลนตัสดาไปกู้แต่ลุยเวียดับไล่ในกาจีนู้ดเวียเรียงเท่าติ๊กแต่อันนี้ได้เดล แต่มันต้นเมียนเปรย์เศร้าหันนึงคือถ่ายจีตุ๊บไปคงเมียเวียดกู้เมียดับลายกระปุกคนเต้ตอกีไวส์เมอร์เต้าคือขนมมากโลเมตรเวียจิตดับเลียนดอลลาร์คือทลายมันเต้นเราจะเอาไว้แต่ยังโปรยบารมคือประกอบกินเมียนกาเปียเปิ้นตัวได้กาปุกระลุย
នៅក្នុងអាកាសពុករលួយពីព្រោះយើងមើលទៅហើយប្រទេសកម្ពុជាយើងអំពើពុករលួយនេះគឺថាវាដល់ឆ្អឹងរួយទៅហើយដូច្នេះគ្មានហេតុផលអ្វីដែលការជីប្រេងចៅពលនំនេះមិនពាក់ប៉ុនឬពុករលួយនោះទេដូច្នេះរឿងពុករលួយនេះហើយវាធ្វើឲ្យអតីតបំណុលចិនក៏ដល់ប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋទូទៅជាអ្នកបងពន្ធជាអ្នកសង ទីឯកគេនឹងគឺថាអង្គភាពពុករលួយបានចូលលួយមួយចាយហឺហាវាពីរឡានដឹកដំណើមជាប្រជាជនខ្មែរគឺជាអ្នកទទួលថ្មបាក់ទៅវិញបាទអឺប្រជាខ្ញុំសូមចូលរួមប៉ុណ្្នឹងសិនបាទបាទសមអគុណលោកសិរិតនឹងឥឡូវខ្ញុំ ទទួលអ្នកសនាសនួលដោយសារគាត់រវល់កិច្ចការចូលយឺតឥឡូវខ្ញុំសូមបង្កលទៅទីដល់នសិលេងសិរិនិកជានិកសនាសនួលកម្មវិធីរបស់យើងបន្តបាត់សូមជើញចាសសូមអរគុណលោកដៅហ៊ុនព្រមទាំងសូមជម្រាបសួរលោកវ៉ាសរឿនចាស់ហើយក៏សូមអរគុណចំពោះបង្គំប្រធានរដ្ឋក្រុមប្រអងនិងសូមជម្រាបសួរជនរួមជាតិខ្មែរទាំងអស់ដែលកំពុងតាមដានទស្សនា ពីកម្មវិធីផ្សាយរបស់ទូរទស្សន៍សង្គ្រោះជាតិអាមេរិកាខាងកើតសម្លេងស្ត្រីផងដែរដោយសារតែខ្ញុំមានបញ្ហាពាក់ព័ន្ធជាមួយនឹងអ៊ីនធឺណិតបន្តិចចាស់វាចេះតែធ្វើឲ្យខ្ញុំនឹងមិនឮសូរសម្លេងក្នុងការឆ្លើយឆ្លងចាឮសូរសម្លេងតែបងដៅហ៊ុនគាត់និយាយប៉ុន្តែគាត់អត់ឮសម្លេងខ្ញុំចាដូច្នេះខ្ញុំកំពុងតែដោះស្រាយឥឡូវហើយដោះស្រាយបងឮហើយតាឮខ្ញុំនិយាយហ្នឹងហើយលោកលឺច្បាស់ ចានៅក្នុងប្រធានបទរបស់យើងដែលកំពុងតែលើកឡើងបងក៏បានផ្សាយប្រធានបទហើយត្រឹមទេថាកម្ពុជាចាអាចនឹងរអិលធ្លាក់នៅក្នុងអន្តៈបំណុលចិនដែរឬទេចាហើយលោកវ៉ៃសរឿនក៏បានឆ្លើយរួចបើហើយចុះសម្រាប់លោកដៅហ៊ុនវិញចាសម្រាប់លោកដៅហ៊ុនវិញតើបំណុលរបស់កម្ពុជាដែលខ្ញុំសូមលើកអធិប្បាយបន្តិចនៅពីលើសំណួរចា ដោយសារតែកម្ពុជាចាក្រោមការដឹកនាំរបស់ជនប្រជាការរបស់ត្រកូលហ៊ុនបានធ្វើឲ្យកម្ពុជាចាកើតមកហើយគឺមានជាប់ជំពាក់បំណុលជាតិដល់ទៅ600រយជាងដុល្លារក្នុងម្នាក់ឲ្យតែមានដើមកំណើតមកគ្រាន់តែកើតមកងាភ្លាមគឺត្រូវតែមានតែការជំពាក់គេទៅហើយនៅក្នុងពេលដែលកំពុងតែជំពាក់គេនឹងដែរដូចគ្នាឥឡូវនេះមានការលើកឡើងអំពីការជីកប្រេងជីកទី1 គឺជំពាក់លុយចិនរហូតដល់កាត់ទឹកដីមួយចំណែកដើម្បីឲ្យចិននឹងសាងទីលានដ្ឋានតបក៏ដូចជាសាងកំពង់ផែនៅក្នុងរៀមហើយនឹងនាំកប៉ាល់សង្គ្រាមអីនឹងជាដើមមករៀបចំក៏ដូចជាមានតបអីនៅក្នុងសមុទ្ររៀមនឹងផ្នែកមួយផ្នែកនោះផងដែរឥឡូវនេះមានការត្រៀមខ្លួនជីកប្រេង ប្រេកភពហ្វូណននឹងផងដែរដែលមានត្រៀមលុយដល់ទៅ1600លានអាមេរិកាំងផងដែរដែលនៅពីក្រោយរឿងនេះគឺចិនជាអ្នកឧបត្ថម្ភក៏ដូចជានៅពីក្រោយផងដែរតើការចំពាក់លុយជាតិនេះ600រយជាងដុល្លាររវាងប្រជាពលរដ្ឋដែលកើតមកងាភ្លាមចាប់ដើមចំពាក់គេភ្លាមនឹងរួមជាមួយនឹងចិនកំពុងតែរៀបចំខ្លួននឹងជីកប្រេកនេះហើយចិននឹងគ្រប់គ្រង50ឆ្នាំថាតើលោកដៅហ៊ុនគិតថាប្រជាពលរដ្ឋខ្មែរកើតងាមកភ្លាមតើចំពាក់លើសពី16000ជាងដុល្លារនឹង
សូមថ្លែងបង្គំចំពោះប្រធានអនុសាសន៍អធិការសាធ្វើម្ដងទៀតនិងបិយមិត្តទាំងអស់ជាទីរបានអតីតទងនឹងសំណួររបស់នសីសិទ្ធិរីបានលើកឡើងពាក់ព័ន្ធនឹងបញ្ហាកម្ពុជាអាចធ្លាក់ទៅអន្តរបំឡងចិនដែលទីចំពោះខ្ញុំខ្ញុំមើលឃើញថាយើងមិនបាច់សង្ស័យទេបាទយើងពិនិត្យមើលតាមទស្សនៈជាក់ស្ដែងនៃការដឹកនាំរបស់តកូលហ៊ុននេះគឺកម្ពុជាមិនត្រឹមតែជាគោលបំណងរបស់ចិនទេអាលោកកម្ពុជាកំពុងតែ คลายទៅជាទីលានកថាភូមិសាស្ត្រនយោបាយរបស់ចិនតទៀតអានេះហើយដែលជាគ្រោះថ្នាក់ធំបំផុតសម្រាប់ប្រទេសកម្ពុជាយើងបើសិនជាយើងកាន់តែជាគុំបំណងរបស់ចិនយើងសង្ឃឹមថាបើថ្ងៃណាមួយមានថ្នាក់ដឹកនាំឬក៏មេដឹកនាំណាមួយឡើងដឹកនាំប្រទេស
ចេះកាសដារស្ថានភាពនយោបាយចេះស្ដារដល់សេដ្ឋកិច្ចជាតិបំណុលយើងនឹងអាចដោះបានចំពោះបញ្ហានេះក៏មិនតែចំពោះដែរអចិន្ត្រៃយ៍ប្រទេសកម្ពុជាធ្វើជាមូលដ្ឋានសឹកទៅថ្ងៃអនាគតអានេះហើយដែលជាហានិភ័យសម្រាប់ប្រទេសខ្មែរយើងទាំងមូលក៏ដូចជាសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់ដូច្នេះខ្ញុំក៏សូមនិយាយដោយភាពមើលឃើញបែបទស្សនៈភាព ប្រជាបនថាប្រទេសខ្មែរកំពុងតែធ្លាក់ចូលក្នុងអន្តៈអាណានិគមរបស់ចិនទៅហើយដោយសារយើងឃើញហើយឥឡូវថ្មីៗនេះក្រោយពីការធ្វើមូលដ្ឋានតបនៅសមុទ្ររៀមក៏សាងប្រលានកប៉ាល់ហោះនៅខេត្តកោះកុងឥឡូវចប់ពីបញ្ហាហើយក្នុងពេលដែលកំពុងកសាងខាងសម្បត្តិអន្តរជាតិជាពិសេសសហរដ្ឋអាមេរិកឲ្យបានស្គាល់ទោសថាកម្ពុជាបានឲ្យអចិន្ត្រៃយ៍កសាងមូលដ្ឋានតបនៅសមុទ្ររៀមប៉ាកម្ពុជាតែងតែបដិសេធរហូតថានេះជាកម្ពុជ
លខុនសែនក៏តែដល់លោកពេលពេលនេះយើងឃើញច្បាស់ហើយក្រោយពីមូលដ្ឋានតបរៀមបានកសាងជាស្ថាបរួចរាល់ជាស្ថាបពលយើងឃើញកប៉ាល់ចំបាំងពីគ្រឿងធំធំរបស់ចិននេះចតនៅក្នុងសមុទ្ររៀមតាំងពីបំណាច់ចុងឆ្នាំខែ2023រហូតដល់ឥឡូវមិនបានឃើញដកចេញពីសមុទ្ររៀមទៅផងគឺប្រចាំការនៅខែនោះថ្មីថ្មីនេះគេធ្វើពិធីសំសំយុទ្ធជាមួយកងតខ្មែរថែមទាំងគេបន្ថែមមកគ្រឿងកប៉ាល់ចម្បាំងរបស់ចិនចូលទៀតនេះហើយយើងឃើញថាបញ្ហាគ្រោះថ្នាក់ធំណាស់ចំពោះប្រទេសខ្មែរបំណុលយើងអាចថាយើងសង្ឃឹមថាយើងនឹងសងទៅរួចបើប៉ះសិនជាមេដឹកនាំច្បាស់លាស់មេដឹកនាំយោជិតជាធំយើងអាចដោះបានបានក៏ប៉ុន្តែបញ្ហាជាតិបើប៉ះសិនជាឲ្យគេដាក់មូលដ្ឋានតបនឹងហាក់ដូចជាយើងឲ្យគេធ្វើអាណានិគមមកលើប្រទេសកម្ពុជាយើងអញ្ចឹងហើយបើប៉ះសិនជាគេយកប្រទេសខ្មែរយើងធ្វើជាប្រទេសអាណានិគមសម្រាប់ឆ្លៀនពៀនប្រទេសបន្តទៀតតើប្រទេសខ្មែរយើងតោះជាញាយើងឃើញដឹងថាហើយយើងធ្លាប់មានប្រវត្តិសាស្ត្រអតីតកាលហើយកាលពីប្របាត់អង្គឌួងនេះហៅបារាំងមកជួយការពារកម្ពុជាក៏មិនតែដល់ចូលមកមិនតែដល់ការពារយើងខ្លែទៅជាអាណានិគមរបស់គេក្រុមការទូតត្រារបស់បារាំងនេះអស់90ឆ្នាំនេះផុតពីបារាំង90ឆ្នាំហើយប្រទេសខ្មែរធ្លាក់ចូលសង្គ្រាមឆ្នាំ70រហូតដល់75ក្រោយ75មកខ្មែរក្រហមចូលកាប់សម្លាប់ប្រជាជនខ្មែរអស់ជាង2 billion នាក់អត់ផុតពីនោះមកឆ្នាំ79ហូតដល់ឆ្នាំ90អាណានិគមយួន10ឆ្នាំលើខ្មែរទៅទៀតនេះឥឡូវផុតពីយួនដកចេញពីខ្មែរឥឡូវចិនទៅចូលទៅវិញហើយចិនស៊ីរូងខាងក្នុងយួនបបនៅខាងក្រៅឥឡូវតាមបណ្ដប្រមទល់ខ្មែរនឹងយួនឥឡូវយួនគេថាគេបង្រៀកពលរដ្ឋគេតាមបណ្ដប្រមដែរហើយជាពិសេសអាបញ្ហាដីសម្បត្តិ99ឆ្នាំនេះអាវ៉ាកំហុងវិញសម្បត្តិអោយមិនដែលឃើញម៉ែអាណាសម្បត្តិដីខ្មែរចប់នឹងព្រំប្រទល់គេអានេះហេហាក់ដូចជាឲ្យគេបរិទឹកដីចូលកម្ពុជាអញ្ចឹងណាអានេះហាក់ចាំតែខ្ញុំចង់និយាយលើកយប់នេះខ្ញុំថារឿងបំណុលខ្មែរយើងវាធ្លាក់ចូលក៏មិនរង់ចិនយូរហើយដូច្នេះតើខ្មែរនឹងប្រគល់ឲ្យចិនធ្វើអ្វីតាមតលឹងចិត្តឲ្យចិនកសាងមូលដ្ឋានតបឲ្យចិនបង្ហូតជនអន្តរប្រវេសន៍របស់ខ្លួនចូលប្រទេសខ្មែរទាំងជនខលខូចទាំងជនមិនខលខូចពេញស្ទីប្រទេសខ្មែរហើយផុតពីនៅមកឥឡូវបកគលអោយចិនកសាងព្រៃជីភូណនដោយលោកវៃសិរឿនបានលើកអំបាញ់មិញអញ្ចឹងព្រៃជីភូណនតែ183គីឡូទេតែចំណាយលុយអស់ដល់1700លានដុល្លារហើយបើចែកចេញ1700លានដុល្លារក្នុង1គីឡូដោយវៃសិរឿនបានលើកឡើងតែ1គីឡូចំណាយដល់10លានជាង10លានដុល្លារក្នុងការជីសួរតើ1គីឡូចំណាយអីខ្លាំងសម្បើមហីជាង10លានដុល្លារវាមិនសមមាត្រជាមួយនឹងអានិផែនការកម្រងការអសនឹងដូច្នេះខ្ញុំគិតថាបញ្ហាប្រទេសខ្មែរយើងមិនបាច់សង្ស័យថាខ្មែរអាចធ្លាក់ចូលក្នុងបំណុលចិននេះខ្មែរធ្លាក់រួចទៅហើយដោយសារខ្មែរវាធ្លាក់ចូលក្នុងបំណុលចិនអត់មានលុយសងគេនឹងហើយទៅបកលឲ្យចិនធ្វើអ្វីតាមតម្រូវចិត្តនេះរហូតដល់ថ្ងៃដល់ខែស៊ីមរៀបដេញប្រជាពលរដ្ឋជាង100,000គ្រួសារទៅនៅរុំតែឯង
đôi chân cái lái mũi mình men xe qua cam ở quay đằng ở đấy hai số ta phải chia vào đó nó khuôn nó không khai xin bà liếp tăng pi bỏ rung bỏ ràng nó xuống hết ấy hát cho bà can phu cách ha đấy bà mình tránh kê nâng đó bà sát đồng cô này nè không đồng bắn tên pi UNESCO đấy ảnh ấy chia này vô bài bốc phát mấy đầm bay vô đây nó ôi chân mình to thì thôi thôi còn ham chi và cắm lơ đầm bắt đồng cổ thì đôi chân ấy dân khinh thả đi hơi để chụp bay hai dân trong này dân đồng ở khné ôi phải chia bớt dân thì là lực chấp vào đồng đồng ở khné lâu đồng vơ các bắp chết nên đồng vơ loạn chết được bao đồng con hôn đất nóm đôi à hôn sai nên ngày bạc chấm tốt nhưng để sao miền ca chưa cho chấm bút để khmer đều chân thêm tóc đất nóm thấy ôi phải chia chân khmer rồi cứ đôi à mui để tô lên bạc thêm xong cho room thì bảo bạn đang sợ bao សូមអរគុណលោកដៅហ៊ុនខ្ញុំចង់សួរលោកដៅហ៊ុនបន្តិចទៀតដែរប៉ុន្តែឲ្យលោកដៅហ៊ុនរងាប់អារម្មណ៍បន្តិចព្រោះថាឈាមខ្មែរកំពុងតែពុះនៅក្នុងបេះដូងរបស់លោកដៅហ៊ុនខ្លាំងណាស់ដែលលោកដៅហ៊ុនគឺលោកនៅប្រទេសកាណាដាចាមានសុភមង្គលនិងសេចក្តីសុខខ្លាំងណាស់ក៏ប៉ុន្តែភាពឈឺចាប់របស់លោកគឺឈឺចាប់ចំនួនទឹកភ្នែករបស់ប្រជាពលរដ្ឋដែលកំពុងហូរហើយក៏ដូចជាអនាគតដែលមានអ្នក ដែលអភ័ព្វមានអ្នកដឹកនាំដែលល្ងងខ្លៅដែលដឹកនាំប្រទេសរបស់ខ្លួនឯងឲ្យរំកិលធ្លាក់ទៅក្នុងអន្តរន័យបំណុលចិនចាលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមបដូរយកសំណួរនេះទៅលោកវ៉ៃសរឿនវិញម្ដងសម្រាប់លោកវ៉ៃសរឿនក្នុងការលើកឡើងរបស់លោកដៅហ៊ុនបានបញ្ជាក់នៅទស្សនៈទីផ្សេងដែលខ្ញុំស្ដាប់ហើយខ្ញុំមានអារម្មណ៍ថាប្រឹងសម្បល់ហ្មងក្នុងចំណុចទាំងដែលលោកលើកឡើងមកគ្រប់ចំណុចទាំងអស់ រហូតដល់ថ្នាក់ខ្ញុំមិនអាចកាត់លោកដើម្បីសួរថែមបន្តទៀតដូច្នេះខ្ញុំបន្តសួរលោកវិញបន្តពីលោកដៅហ៊ុនមកអ្វីដែលលោកដៅហ៊ុនកំពុងតែលើកឡើងពាក់ព័ន្ធជាមួយនឹងការកម្ពុជាជំពាក់លុយដល់ទៅចិននិងនាំកម្ពុជាហ៊ុនសែននាំកម្ពុជាឲ្យរអិលធ្លាក់នៅក្នុងអន្តរន័យបំណុលរបស់ចិនឯនឹងជាដើមសម្រាប់ការជី ការជីកប្រេកហ៊ុនដោយលោកដៅហ៊ុនលើកឡើងមកអញ្ចឹងខ្ញុំស្រាប់តែចង់សួរលោកនៅក្នុងមួយចំណុចមួយត្រួតពីលើបញ្ហាជីកប្រេកហ្នឹងគឺការដែលត្រៀមលុយ1,700,000 ដុល្លារអាមេរិកកាំងចេញពីដៃចិនសម្រាប់គត់គង់ឲ្យហ៊ុនសែនជីកប្រេកនេះជាទូទៅហើយអ្នកដែលគត់គង់លុយគឺត្រូវតែគ្រប់គ្រងមិនថានៅក្នុងហ្នឹងវាមានចោះ ហត្ថលេខាប្រព័ន្ធគ្នាជាមួយនឹងគ្នានឹងក្នុងនាមប្រមាណ50ឆ្នាំមិនថាអញ្ចឹងណាក្នុង50ឆ្នាំហ្នឹងខ្ញុំចង់ជម្រាបសួរទៅលោកថាប្រជាជាតិហ្វូណនប្រជាជាតិដែលជីកដល់លុយរបស់ចិនប៉ុន្តែនៅលើទឹកដីរបស់ខ្មែរសម្រាប់លោកវិញខ្ញុំចង់ជម្រាបសួរលោកថាតើខ្មែរធ្វើអាជីវកម្មនៅលើទឹកដីលើទឹកនៃប្រទេសរបស់ខ្មែរហ្នឹងលើទឹកដីរបស់ខ្មែរហ្នឹង អានឹងបើសិនជាចិនយកពន្ធពីប្រទេសផ្សេងៗដូចជាឆ្លងកាត់ទៅយួនទៅអីវាជារឿងមួយដែលយើងទទួលស្គាល់ប៉ុន្តែនៅពេលដែលកម្ពុជាធ្វើអាជីវកម្មនៅលើទឹកហ្នឹងនៅលើផ្លូវកម្មនាគមន៍តើខ្មែរនឹងរួចខ្លួនទេនៅលើទឹកដីរបស់ខ្លួនឯងឬមួយក៏ត្រូវជន់ជាតិចិនដែលជាម្ចាស់លុយហ្នឹងត្រូវមកគ្រប់គ្រង 50ឆ្នាំនៅលើប្រទេសកម្ពុជាហើយស៊ីលុយរបស់កម្ពុជាដែលជាម្ចាស់ប្រទេសហ្នឹងធ្វើ ធ្វើដំណើរក៏ដូចជាធ្វើដំណើរតាមរលើផ្លូវអគ្គមនាគមន៍ក្នុងការរកស៊ីអីផ្សេងៗក៏ត្រូវបងពុនឲ្យទៅជន់ជាតិដតីដែលខ្លួនជាម្ចាស់ទឹកដីនោះតើវាអាចជាផលដែរឬទេបើសម្រាប់លោកវិញតើលោកមើលឃើញយ៉ាងម៉េចដែរចាសសូមអញ្ជើញបាទបាទសូមអរគុណសាជាថ្មីទៀតចំពោះបញ្ហានេះយើងតែតែមានការប្រួយបារម្ភកន្លងមកហើយពីព្រោះក្នុងការធ្វើជីកប្រេកហ្វូណនដេជូនេះ គឺត្រូវកម្ចាត់ខ្ចីលុយពីចិនមកពឹងប្រំពេលរយលានដុល្លារដើម្បីមកសាងសង់នេះហើយក៏វិស្វករចិនក្រុមហ៊ុនសាងសង់របស់ចិនទាំងអស់ប៉ុន្តែដល់សាងសង់រួចហើយគឺថាគេនឹងគ្រប់គ្រងហាសិបឆ្នាំថាតើក្នុងការរយៈពេលដែលគេគ្រប់គ្រងនេះតើអាចនឹងនាវាប្រព័ន្ធខ្មែរដែលឆ្លងកាត់ប្រេកជីកនេះតើយើងត្រូវបងពន្ធឬក៏អត់បើតាម ខ្ញុំគិតថាគឺប្រកាសជាទៅប្រងពន់យើងមើលផ្លោលម្អិនលឿនដែលគេធ្វើរួចមកហើយនេះតើដែលឡានដែលត្រូវបើកទៅតាមលម្អិនលឿននោះគឺតើយើងត្រូវបងឬក៏អត់តាមកន្លងមកហើយគឺយើងឃើញថាយើងត្រូវបងតូក៏បងមកក៏បងបងលុយដូច្នេះនៅក្នុងប្រជាជាតិដែលគេគ្រប់គ្រងដូចជាផ្លោលម្អិនលឿននោះ
cứ bật cót trên đường bằng đôi tịch nghĩa rốt đầu xả hà hà sập nắm tớp dưỡng miễn dịch phư đầm nở đôi một bãi bỏng quẩn chả à rừng đi dưỡng cua ta cho thả hay là với bàn trâu thuyền chân thủy hay là bàn trâu ở trên cột cột hà sập nắm cho bà sân chị bờ dưỡng ai miễn là tập hiệp cột cột để được ọt ដូច្នេះបញ្ហានេះរដ្ឋាភិបាលគូតែជជែកគ្នាឲ្យបានអស់ពីព្រោះអ្វីៗដែលអយគេគ្រប់គ្រងនឹងគឺថាចំណាញ់គឺបានទៅគេទាំងអស់យើងគិតមើផ្លោលលឿនហើយនឹងចំណត់យន្តហោះដែលសាងសង់នៅក្នុងខេត្តសៀមរាបនោះក៏ចិនគេគ្រប់គ្រងសូម្បីតែតាក់ស៊ីចាញ់ចូលក៏យើងត្រូវបង់លុយដែរប៉ុន្តែសំងៃឬថាគេបន្ធូរបន្ថយតិច កាលពីមុនមិញបងលួយរហូតដល់ថាស៊ីនឹងមិនអាចមានលទ្ធភាពនឹងអាចចូលទៅក្នុងអាដែលចំណត់យន្តហោះនឹងបានទៅទៀតដូច្នេះហើយគេគ្រប់គ្រងក៏ 50 ឆ្នាំដូចគ្នាទៀតអឺរឿងនេះបើសិនជាយើងជាប្រទេសដែលប្រកាន់យករបបប្រជាធិបតេយ្យគឺប្រកាសជានឹងមានការជជែកដេញដោលគ្នានៅសភាយ៉ាងលេតល្អន់មុននឹងសម្រេចសាងសង់ ប៉ុន្តែជាអកុសលប្រទេសខ្មែរយើងមានអ្នកដឹកនាំមួយដែលប្រកាន់យករបបប្រជាការគឺថាគេធ្វើហើយគឺប្រកាសជាធ្វើដោយជាប្រជាជនដែលលោកហ៊ុនសែនក៏បានលើកឡើងថានឹងជំរុញឲ្យមានការឋានសាងសង់នេះឲ្យបានលឿនបំផុតបាទអានេះគាត់បើតាមខ្ញុំយល់ថាគាត់ជានាយករដ្ឋមន្ត្រីទី1គាត់គាត់ជានាយករដ្ឋមន្ត្រីទី2 ពីព្រមកាត់បានពជាទៅនាយករដ្ឋមន្ត្រីទី2នេះតែឲ្យធ្វើឲ្យបានលឿនបំផុតដែលអាចដែលធ្វើទៅបានតែនេះគឺជារបបប្រកាសដូច្នេះនៅក្នុងប្រទេសពួកនោះនេះបើតាមយើងពិនិត្យមើលទៅហើយតែតាមស្ដាប់ព័ត៌មានគឺថាគម្រោងការដែលសាងសង់នេះគឺអត់បានឆ្លងកាត់សភាទេអត់បានឆ្លងកាត់សភាហើយក៏អត់បានការយល់ព្រមឬចុះហត្ថលេខាទៅលើអដែង គម្រោងសាងសង់នេះពីអដែងព្រះមហាក្សត្រដែរដូច្នេះគិតដល់ផ្លោកាត់ទៅដល់ផ្លោកាត់ទើបគិតត្រូវជំរុញយ៉ាងនេះឲ្យបានមុនអអអឲ្យបានទាន់ពេលវេលាកុំឲ្យអដែងមតិសាធារណជននេះគឺមានរិះគន់កាន់តែច្រើនវាធ្វើឲ្យមានការផ្អាកគម្រោងនេះមិនធ្វើឲ្យទាន់ពេលវេលាបាទសួរតើហេតុអីបានគិតមិនទាន់ដល់ថ្នាក់នេះ อันนี้วิจวลตัวดัลลูกมวยดาวควรหรือท่าวิเปื้อนตัวเรื่องอะไรภูมิศาสตร์โยบายตัวใบจ้องจ้องมันจ้องบะสั้นจีปัญหาโนกระดาวเอาไว้ไว้ไปเกิดเลิกโดยยื่นมือเขินคือท่าเปรย์นุคือท่าประกอบจีกิเปอร์ดับใบอยู่ที่เฮายื่นมันอายตบสกัดกี่บานเต๋อปีพรุ่งกี่กรุ๊กรงน้องกากี่กรุ๊กรงเหยียบไปลาสักคำหนึ่งกี่กรุ๊กรงมีอะไรไทยกี่มีอันเสร็จกี่มีอันเสร็จฉลองกัด ហើយយើងកុំយកតារដ្ឋធម្មនុញ្ញគេរដ្ឋរបស់ខ្មែរគឺមិនអនុញ្ញាតឲ្យបរទេសនឹងយកទៅដាក់ប៉ុន្តែរដ្ឋធម្មនុញ្ញគឺជាកដាស់ទេតើរដ្ឋាភិបាលខ្មែរដែលគោរពរដ្ឋធម្មនុញ្ញពីពីឆ្នាំហ្នឹងនេះបើតាមយើងមើលឃើញពាក្យប៉ុនតរឿងអនុយោបាយប៉ុន្តែបើពាក្យប៉ុនតរឿងអដែងអក្រិតជនអីផ្សេងៗអានោះឃើញថាការដោះស្រាយក៏វាមានការសំស្របខ្លះដែលយើងបានមើលឃើញ ដូច្នេះរឿងប្រេចជីកហ្វូណននេះគឺដូចខ្ញុំក៏បានឆ្លើយនៅសំណួរហើយគឺប្រកាសទីយើងមានការបងពុនដោយមិនអាចជះរួចទេពីព្រោះអគីអ្នកគ្រប់គ្រងគេអ្នកគ្រប់គ្រងនៅពេលណាដែលយើងចាញ់ចូលគឺថាយើងត្រូវតែបងថ្លៃឬថោកអានោះវាជារឿងមួយផ្សេងហើយវាពាក់ព័ន្ធទៅរឿងអដែងភូមិសាស្ត្រនយោបាយដែលលោកដែលដាវហ៊ុនគាត់បានលើកឡើងនោះគឺជារឿងមួយត្រឹមត្រូវបំផុតពីព្រោះយើងមិនអាចជះរួចទេហើយក៏ខ្មែរយើង ដោយលោកដាវហ៊ុនបានលើកឡើងហើយគឺថាបានរអិលទៅក្នុងបំណុលចិនរួចទៅហើយដូច្នេះចិនគេធ្វើអីក៏ស្រេចតែនឹងគេដូចយើងអត់មានអាចជំទាស់នឹងគេបានទេដូច្នេះយើងគិតមើលដូចជានៅអដែងកោះរៀមកំពង់ផែរបស់ចិននោះហើយក៏បានធ្វើសមយុទ្ធយ៉ាងឧឡារិករវាងខ្មែរហើយនឹងចិននោះបាទចា៎ហើយ
ពួកខាងលោកខាងលិចនេះគេបានសង្ស័យតាំងតពីអតីតប្រទេសកម្ពុជាយើងបានកំទេចប៊ីលឌីងរបស់អាមេរិកកាំងដែលបានធ្វើឲ្យនោះកន្លែងសមរភូមិហ្នឹងខ្ញុំចូលទាំងអស់ហើយក៏ទុកបានឲ្យចិននោះសង្ស័យថាស្វែងដូច្នេះកាលណាតាកំទេចអញ្ចឹងហើយវាមិនមែនតែបោះតែគេឲ្យយើងហើយខ្លាចទៅជារបស់យើងមែនក៏ប៉ុន្តែវាពាក់ព័ន្ធទៅរឿងនយោបាយហើយទៅពាក់ព័ន្ធទៅរឿងសុខភាពក្នុងអតីតបន្ទគឺគេមានការសង្ស័យហើយ ហើយការសង្ស័យរបស់គេគឺវាជារឿងត្រឹមត្រូវមែនហើយថាជារឿងត្រឹមត្រូវពីព្រោះនៅពេលដែលយើងកំទេចរបស់គេហើយយើងអោយចិនសាងសង់ហើយក៏យើងមិនអនុញ្ញាតឲ្យគេទុបពិនិត្យឲ្យបានដដល់ថាតើចិននៅសាងសង់នោះក្រិនតែសាងសង់រួចក៏ប្រគល់ឲ្យខ្មែរឬក៏អត់ប៉ុន្តែដោយលោកដាវហ៊ុនបានលើកឡើងហើយថានៅអតីតនាវាចម្បាំងរបស់អតីតជិននោះក៏បានទៅ ចតនៅនៅកន្លែងនោះនោះតាំងពីដំណាច់ឆ្នាំ2026ហើយនៅនឹងអត់ទៅណាទេចាហើយដល់ពេលធ្វើសំយុទ្ធគេបានបញ្ជូនអ្វីៗតាមមតិតាំងពីរត់ក្រោះតាំងពីស្អីស្អីហើយការចំពោះខ្ញុំនេះការសង្ស័យរបស់ខ្ញុំគេបញ្ចូលត្រឡប់ទៅវិញទាំងអស់ទេពេលគេយកទៅក៏មានចំនួនខ្លះដើម្បីឲ្យតាសំភ្នែកអ្នកដែលសង្កេតការតែប៉ុណ្ណោះប៉ុន្តែអ្វីៗប្រកាសជានឹងទុកនៅក្នុងនឹងដែរ បើសិនជាយើងពិនិត្យមើលទៅដោយខាងលោកសេរីនៅប្រទេសហ្វីលីពីនហើយនិងអាមេរិកក៏គេបានធ្វើសំយុទ្ធផ្នែកខាងយោធានោះក៏យ៉ាងគឺគ្រិចណាស់ដែរដូច្នេះយើងពិនិត្យមើលទៅគឺថាកម្ដៅប្រហែលជាមិនអាចថយទេវាចេះតែកើនឡើងហើយបើសិនជាកម្ដៅកើនឡើងហើយវាផ្ទុះឡើងប្រទេសខ្មែរយើងគឺនឹងចូលប្រវត្តិសាស្ត្រច្រំដែលទៀតហើយ ที่มาดมนกนึงติดหายโดยที่บางคนยังมีการสงสัยถ้าประเทศฝรั่งนั้นอาจฟื้นจีอะไรเนี่ยปรุงตัวทำไมอันนี้ผมก็มีการสงสัยเด้อเบอร์สันจีมีการตุ้งหลังผู้อเมริกันยุ่งกินนึงติดมาดมนกหายเฮ้ยบางทีมันกินติดบ้านกินนึงกินนึงเกี่ยวกับฝรั่งเกี่ยวกับอังสตาเลนนะกินนึงติดตั้งโชว์จึงนกเลยดูทำไมกาเปียร์บอลนกขโมยอ่ะ เจ็ดนับไปโจลโมบานไอ้โดยเฉพาะมาค้างยุ่งหนึ่งอเมริกันที่มาค้างทำไมให้หนึ่งเจ็ดมาค้างไปฝุ่นนั่นแต่เช็คแม่ยืงก็เตี่ยเต้าตาเล็ดบัสันจีนเนี่ยปัญหาในฝีกัดเลิงปัญหายืงก็บอลสันตะกบอยกัดเลิงจะจับไปพูดว่ากัดเลิงทำไมยืงก็เต้าตาหามเตี้ยไปพูดว่ารัฐาภิบาลยังสั่งไงนี้คือท่าคือจีรัฐาภิบาลลาประกา รัฐาภิบาลเปิ่มปืนหึงสากรุบวินาทีดับใบกลุ่มเรียกกลุ่มแห่งดอลปะประชังเฮ้ยเนี่ยปะประชังนั่นคือเจียเนี่ยประเทศที่ตายเดี๋ยวจ้องเตี้ยงประเทศขมายืนนี่อ่อยพอดปีได้ภูมิสารอยู่บ่ายเฮ้ยการเตี้ยงนี้คือยังเมียนรู้จะให้หนุ่มน้องรัฐธรรมนูญบ่ายยืนให้หนุ่มน้องกิจกรมเตรียมตีกรมปารีสได้อ่อยประเทศยืนอภิเษกรัฐมันโจลปะสมบูรณ์อยู่เทีย ให้เติมตามมาที่ประเทศไทยโดยเมียนการตัวสกลจังดับผมจังมาเพย์ประเทศนกน้องนุ๊กบัสนี่ยังทัดนกน้องกรอบขั้นในฉบับนุ๊กคือตัวใบอย่างน้าก็ยังเมียนการปะเปิดแต่ตัวบัสส้มส้มออกก้นบัสจะส้มออกก้นลูกว่าเสริมจะบอกสายนึกน้องการบอกสายแบบโลกหลายพลังเป็นเต็มจะยังสุดท้ายมีการปลุกบารมีให้การปลุกบารมีแบบเข้มนั่งคือเคยท่า ตำแหน่งตำแหน่งในระเวียงยุทธศาสตร์นโยบายก็โดยเฉพาะยุทธศาสตร์เศรษฐกิจนโยบายระเวียงประเทศเสรีอเมริกาหายหนึ่งประเทศคอมมิวนิสต์เพียงเคยท่าเมื่อเต๋อโดยเฉพาะตำแหน่งมันเซอร์ลอเต้ก็คือกำปองตายนอมกัมพูชีเอาดาวตลอดเตอร์ขนมชั้นนำตัวสวัสดิ์หกสิบปีหายจากขนมชั้นนำตัวสวัสดิ์หกสิบคือเจียจากคือจะไปเวรีได้กัมพูชีรองในปัญหาตำแหน่งกรอบใบปีมหาเจอเมริกาฮะชลุกเนจมวยหนึ่งยูนในนั่งจีดามนึกดอกอะไรจนรวมเจ็ดเจ็ดตีกรอบ
រវាងយួនហើយនិងអាមេរិកគឺជាសត្រូវស៊ីសាច់ហត់ឈាមក្នុងផ្នែកយុទ្ធសាស្ត្រនយោបាយចានៅក្នុងនេះដែរខ្ញុំសូមបង្ហាញអារម្មណ៍លោកលោកស្រីអ្នកនាងកញ្ញាមកស្ដាប់នៅការអធិប្បាយរបស់ខ្ញុំបន្តិចមុននឹងចូលសំណួរទៅលោកដៅហ៊ុនចាការអធិប្បាយរបស់ខ្ញុំហ្នឹងគឺខ្ញុំចង់និយាយទៅកាន់លោកលោកស្រីអ្នកនាងកញ្ញាដែលធ្លាប់ដឹងរឿងរ៉ាវទាំងអស់គ្នារវាងលោកទាំងពីរក៏ដឹងដែរដោយសារតែយើងមានវ័យនឹងអា
rầy chà nơi bật tên nà nà cả đai ao tái chô ruộm chìm mùi nước ảm rích nâng cận đồ chiên nóm múc ao bật tên rộng bọc luôn ái nâng rì chùm ràn việc khóc ấy bị cầm phụ chía tại anh ta tự áo nơi rộp bọc nơi cô mình này hài dương có khơi đai lô lô xe nên cả nhà chôn ruộm chiếc mai tình ác rìa dương sạp đi chà ràn nạc nông chùm mùi đọc lầy đại tha cầm phụ chía chà đẹp đất nôm đòi nẹ đất nôm chùm nôn môn môn đà vô tự áo ta chân hai nâng dùn ào vầy đà nơi miến nơi nông bật tên cầm phụ hơi miên cả phơn miên cọc bay hơi miên sầm liệp bẩm thấp mai sầm rập pol chấm nón pol pol sầm liệp nó đẹp ơ nương ngay lâu lâu sẽ đến những nhà ở miền thấp mai phải là cái cứ là bớt chân mau bị chân tặng ơ hay nè đại châu rùa mà thôi chỉ thấp mai cả hòm khay khay đam bay sầm lập mai nước cứ chỉ duẩn hay bài hai hai kho đại dương để dễ tẩm lẽ riêng đi tận đòn duẩn nó cứ dương khơi kho ta ngay chuyện sau đấy cứ kê vô tận đây là bớt dương ở chiều một thầy khác cứ cầm bị chỉ cào nặng này tại nặng đòn vì cái miếng hai kho làm muối đại duẩn mà chọn được tận đây tham ái miếng bầm non là o làm muối đôi chân sai nó không bầm mồi bớt chiều bớt ở đằng côn sờ trâu nô tê ở đằng côn khi tự co ở đằng côn chào và bớt được sao đại lui tận đây dương cả hai hai mà o côn tiên nô việc lại khăn mình tên rồi biến nhóm khmer chiêng hôn sai cứ nhóm sờ và bớt được sao khăn nông niên thay là o rứa cọ vật sát đàn cất thả tớ chưa rồi vô phò và giáo ở duân rồi ở thay khăn chiêng hôn san tự tiệt anh ấy nhom mình men thả tâm tự sai khuôn ai để trái tái bị mô tận áp hiệp rồi bỏ khuôn ai đặt khuôn ai cứ chỉ còn thay máy hay score là vậy là chỉ thay chắc bạc lót mình đôi hôn san cứ một ngày cất tập bộ mô thay áo đăng tại con duân trong này đã nhom xong nghiệp bảo vệ khăn ông ca tha thịt bái đòi chuyên rùm chỉ thay từng ở khơi thả American cứ chỉ protestory chả hai dương nghiệp mà mơ chấn cứ chiếc bà tết của mình này. Hai rổ viên bà tết tiền tí này chả nơi bê đai cùng phong tay bà tết của mình này chấn chay tự đây Campuchia mà thua ở quay mà dạng đôi ca lực làng rộp bọt lục voi sở rướn của ai phê khá là chính kế cứ kê đạc tọp tại anh tăng phi rọt khổ anh nâng lực nông bà tết Campuchia anh nâng chị đám hai dương đăng xa vật đà rộp bọt chấn nâng hai đường dùn đài chiến nẹ đài lực khẳng cao bà tết dương nâng á sao vật đà nẹ tăng phi cứ chia sở trấu xì sạch hoạt chiếm từ bên từ màu khi mà đăng tế thả tá là khả năng nước chia là bạch chạy khi nè xì và tế Campuchia cứ chỉ rương mũi tiết đại dân cuộc kết ở ngoài đây khi nhóm cổ phục ăn thịt bái cứ khi nhóm cổ phục ăn thịt bái ở phía rương sự trâu tiền phí đi thả ta kê nâng cổng phong thua ở Campuchia khai từ chia tức phú rư cô cổng phong tại đăng Campuchia ở phú hồi tay mà đón đăng bay sử dụng hợp hai chồng nói nâng mũi tiết đại khi nhóm chọn để dây nâng cứ khi nhóm chọn lâu tự đoàn bản tên Amerik đại chia bản tên ở sở rầy phong đáy đại dân mơ khơi thả Ukraine hay nâng bà tế xe rí chả bà tế xe rí phí nâng cư chia bà tế đáy l cầm phong tay chá liên tiên khí tử vinh tử màu hai rô viên bà tế đáy l cô mình đi chả cứ kê mình căn chân tế hai cái chuối bà tế đáy l xe rí để chia bà tế smart trắng bà tế đáy l ó dốt tiết thóa cư bà tế Ukraine nâng tay mặt đòn đối chân này hà rô viên mê rách prom tăng rô xí cư chia mê rách chia sở rấy rô xí cư cô mình ní chân nạc tăng phí nâng cư ọt trời khả nê tê cư kà nà tại rô xí nâng liên phiên Ukraine bán cư bà này thà ẩm nách bà đạc ca nà lơ lô ní cầm phông phá yên tư rô xí hài đối chân này dùn ở chân có mùi phát này này cô mình ní rô xí đáy tại cầm phông cà tài chia sở trâu rô bò khăn phát này bà chia thập bà tay đối chân này bà chia thập bà tay nâng mình prom ai cô mình ní nơ lơ phai đây ní tê chia thông bà đa thường chất yên chất kế không chí yên thua dàng nà ai cà cồng này rồi bò cồng mình này nó rồi lê bị phản đại tử rồi chân này cây tre tài dốc chân này tre vinh từ máu đang bay ao và chia thập tay này lớp phản đại này đừng thưa ao mình lúc nó lớp phản đại này cứ rồi sửa tài mà đòn còn ao chua bướng cồng mình này đại ca ai chẳng chịu đam rồi chân này đang bay ao luôn ai chân này nó rồi bò đại ca rồi chân này cây nừng nừng thưa sừng kềm
mình tha sừng kềm chết sát năng sừng kềm để vô bài rồi còn sừng kềm vô thi ở vậy môi tệ năng dân còn mình toàn đằng môn đái thà ta tất tập hết chẳng ăn năng kia năng thua là lớp bờ tây khăm ai pro chân được chơi bờ tây khăm ai màu thua chia cần lấy đái cứ chơi cần lấy cái mà đón sầm rập mở biến pa nhà ấy cứ khăm ai chỉ nè rong pa nhà hà mà anh mới đây anh đã khăm ai chẳng đồ cầm phong tay mình đau ao yến nâng chân thưa ở vậy ta mà bơ chật còn tại bờ sân chia Amerik mình chọn ao Rossi chén mình chọn ao Comanich chén mình chọn ao chân chén Amerik nâng đào sải rương nâng nâng rương miên vị việt sừng kềm chật ở xa thì còn đôi chia sừng kềm để vô bài xem xí còn đôi chia sừng kềm để xét cách xem xí đôi chân này nó pe là chân nó khăn lơ dựng đây ở bắc mai nâng cầm phong tại việt tý nâng sừng kềm xét cách bà sừng kềm xét cách này hai chân bị phốc này protesterai từng mô lớn cầm phong tại bạch hồng kia từ bên từ màu đôi chân này nâng nón Campuchia ở khai tại chia Campuchia đào cho nở lời đàn cha này tốt sự vật học xong sao chết mây một mình nhóm vô bị ở rầm lục ở đào huôn đào phu cần trâu lần chưa chập rừng này xâm rạp lục mình tá lục miền tốt sự nạ vầy khăn ông ca đài là chui bằng hai nâng bằng phơ phơ đào chân rôm chết có đôi chia bỏ chia bỏ thăm mai rư môi có bỏ ôn thăm mai từng ở đài miền tốt sự nạ xanh xanh kia rư có nâng đại cạp xanh xanh kia ao vô làm phí nâng ở vầy đàn nâng bị ក្រោយរឿងដែលហ៊ុនសែនកំពុងតែនាំចិនហើយនឹងជួនមកកន្លកកឆាក្នុងប្រទេសកម្ពុជាដែលនាំឲ្យកម្ពុជាកំពុងតែជួបមហន្តរាយមិនថារឿងជពាក់បំណុលគេឬមួយក៏រឿងសង្គ្រាមនយោបាយនិងសង្គ្រាមសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាដែលយកដែនដីកម្ពុជាមកធ្វើជាលេសដើម្បីរោគចំណេញដោយខ្លួនឯងប៉ុន្តែផលអាក្រក់ជះមកលើកម្ពុជាតែម្នាក់ឯងចាសសូមជម្រាប បាទអរគុណចាសអ្នកស្រីថារីតេតងនឹងសំណួរនឹងកាន់តែមុននឹងឆ្លើយនឹងសំណួរនឹងខ្ញុំចង់បកស្រាយជូនដល់ប្រិយមិត្តដែលចូលទស្សនាការផ្សាយដែលកាត់មានទេតងនឹងបញ្ហានឹងទេតងនឹងចិនគាត់បានសរសេរថាដរាបណាចិនមិនទាន់មានសិទ្ធិចូលសញ្ជាតិខ្មែរនៅឡើយទេចិននៅតែគ្មានសិទ្ធិកាន់កាប់ទឹកដីប្រទេស ខ្មែរដោយពេញសិទ្ធិក្នុងកណ្ដាប់ដៃរបស់ពូកតដែលខាតប្រសិនបើប្រជាជនធ្វើការងារឲ្យច្បាប់រួមមនុស្សមករៀបអាពាហ៍ពិពាហ៍ទៅចូលជាសេចក្តីច័ន្ទបាទដូច្នេះចំណុចនឹងខ្ញុំចង់បញ្ជាក់បន្តិចតេតួងនឹងថាចិនមិនមែនមិនអាចយកប្រទេសខ្មែរបាទត្រឹមត្រូវគាត់បានលើកចំណុចនឹងខ្ញុំឯកភាពដោយសារឥឡូវខ្ញុំចង់លើករឿងមួយមកបញ្ជាក់ហើយជាសក្ខី កម្មួយច្បាស់លាស់តេតួងនឹងបញ្ហាដែលសម្ដេចអង្គឌួងយើងបានតោងបារាំងចូលមកប្រទេសខ្មែរដើម្បីជួយការពេលទឹកដីគឺថាមុននឹងគេចូលមកគ្មានកិច្ចព្រមព្រៀងរវាងម្ចាស់ផ្ទះនិងអ្នកភ្ញៀវពីចង្អាយវាមានកិច្ចព្រមព្រៀងដូច្នេះបញ្ហាបារាំងចូលមកការពេលទឹកដីអ្នកឯងទៅយកព្រមនៅអ្វី មុនសិនទៅគេចូលយ៉ាងណាមិញតើតួនឹងបញ្ហាចិនក៏ដូចគ្នាចិនគេមិនបាច់ចូលសញ្ជាតិជាខ្មែរទេក៏ប៉ុន្តែខ្មែរយើងមិនកិច្ចព្រមព្រៀងជាមួយគេជាផ្លូវសង្កាត់ទី1ទី2ខ្មែរយើងជាគុណបំណុលដូច្នេះបើអ្នកឯងមិនព្រមកិច្ចព្រមព្រៀងដែលគេចូលការទេគឺរបបលោកឯងនឹងទៅតរលែងអាកន្លែងនឹងខ្ញុំសូមចង់បញ្ជាក់បន្តិចនឹងហើយដែលយើង ប្រទេសខ្មែរកំពុងខ្លាយជាគុំបំណងផងខ្លាយជាក្រមអាណានិគមថ្មីរបស់ចិនផងហើយក៏អាចខ្លាយទៅជាអាណាខេត្តរបស់ចិនខុងថែអនាគតបើប៉ះសិនជាប្រទេសខ្មែរយើងមិនផ្លាស់មុខមិនផ្លាស់ប្ដូរមេដឹកនាំកថាអាយកររបស់គេអាចខ្លាយនឹងហើយដែលខ្ញុំចង់បញ្ជាក់ថាចិនមិនយកដីខ្មែរបានទេក៏ប៉ុន្តែគេខ្ចីខ្មែរដើម្បីបំរើមនុស្សគុំវិជ្ជាឲ្យគេក្នុងការ ទ្រុតត្រាខ្មែរដូចកាលពីសម័យអាណានិគមបារាំងសម័យចិនបួនយោជសុខខ្មែរឥឡូវយើងឃើញចំពោះភ្នែកដូចជាប្រទេសឡាវយួនទ្រុតត្រាយួនចិនទ្រុតត្រាឡាវក៏មិនតែឡាវនៅតែឡាវមានរដ្ឋាភិបាលឡាវតែម្ដងក៏មិនតែអ្នកបញ្ជាខាងក្រោយគឺយួននឹងចិនអាកន្លែងនឹងហើយយើងបារម្ភក្រោយនឹងក្រោយតែមានឈ្មោះទេក៏មិនតែអ្នកកាច់ចង្កូតគឺជនជាតិដទៃកាច់ចង្កូតមិនមិនខ្មែរកាច់ចង្កូតនាវាកម្ពុជាទេបាទបាទ ដូច្នេះតើតួនឹងបញ្ហាដែលអ្នកស្រី
ครับแล้วกัมพูชาอาจทะเลโจขนมกระทำภูมิศาสตร์นโยบายจะกลายเป็นปัญหาแต่ไอ้ขมายนั้นตามปุ๊บขมายยังเจียปฏิมุ่ยกระทำแต่งแต่รถปึ้งเปะเกยเจริญรับมันเมียนนโยบายนามุ่ยรู้โดยไอ้การเรียกมันเมียนนโยบายมุ่ยเจริญดอกลุ่นปีอาณาจักรบุรีบอกเกยจะยังโรยิน ยังสมัครลงติดลงยัยปีทาขมายยังเปิงหลังหามเกนั้งยังลือฮอนไซน์บ้านยัยทาฮอนไซน์นั่นคือเปิงหลังหามยวนอ่ะเลยนั่งจองจีเปรย์ฟูนอนนั่งดับใบเปิงเลอหลังหามครูนไอสำหรับสำนวนนี่ยังจองสัวแต่ลบเวงทาตาฮอนไซน์ตั้งปีฮอนไซน์กันออมไลน์เมาส์จังบ้านในทาฮอนไซน์มีชีวิตรู้เนื้อบ้านคือดอยซาแต่ยวนตาตาได้หรือเต้ฮอนไซน์มันไอดอกหลังหามครูนไอ บ้านเจ้าตำรวจคนแสนบ้านตัวที่รถเราสับไงคือดัดยุ่นเจ้าเหม็นต๊อบยุ่นเจ้าเหม็นต๊อบดังใบบ่มเริ่มมันลูกกุมเชียร์ต่อไอ้เก้โดยฉะนั้นเจ้าตัวหนึ่งไปหาไปจีพูนอนนี่เจี๊ยดเล่ดอซาหรือว่าลูกคนแสนเต้เหม็นแมนเจี๊ยดฮัตจังหลุมดอใจปีกาดอกเชียร์ดังหามยุ่นดอตีนี่เลยไซด์ลูกไว้เสริญบ้านลึกลังจังคือยักยงก็จับอารมณ์ได้ไปหาหา เรื่องไปจีพูนอนหนึ่งเหมือนแม่นดำไปช่วยสำราญเราการดังจิงจุนหรือบอกไปจีปรอเต้มันแม่นเต้โดยเรื่องไปอย่างฮะมูลฐานตอบเรียมจังคนแสนแต่งแต่ปฏิเสธท่าอัดเมียนอันใดยังเอาไปเทน่าก่อสร้างมูลฐานทอบมันสกมาเต้ขมายต้องการเพิ่มแต่เนื้อปักกำคางโยเทจึงตึกเนี่ยนี่เจสันได้หรือบอกเจ้าบ้านมันบานกระทำ บอกสลายจูนมาเตจีนของอันตรายเจ็ดฮักขมายจังเธอแต่โนปักกำทางโยเทอาคารกองตอบจึงตึกก็มันตายตามปุ๊บเจียกาพูดโพกเหรอเตย่างนาเหม่งเตะตัวมาปัญหาไปจีพูนอนให้ไอ้บัตรโตกาไปจีพูนัดอ่านนี่จำพวกมาเตขยมเมอเคยนึงสักนึงอากาศซองใส่ลอยสายแบบปัสสันเจี๊ยบสังเครียมภูมิศาสตร์นโยบายการเราทุกหลังเต อาเปจีพูนอนหนึ่งเฮ้ยจะเปจีดักจิ่งจูนซาเปลวตังกับป้ากับบังสับน้ำตาลเพลาหนึ่งโดยฉะนั้นต่อไปสั้นเจี๊ยบอาเรื่องปัญญาสังเกตภูมิศาสตร์อยู่ใบสู้หลังทูงสมัติไทยยูหนึ่งจันจินตะกรุกรองโดยฉะนั้นอาปัญหากับป้าดักจิ่งจูนดอกบอกจันดักสเปลวตโจสกไม้ดับใบเธอสังเกตมันไอโจบานได้เลยทราบเพียงหนึ่งอาเมริกมีจิตใจตุ้มสกัดหนึ่งโดยฉะนั้นนะครับเพลาสมัติเพลาดักมวยคือเพลาเปจีพูนอนสำรับกระทัดดักโจนเราซับเปลวตระบอกจันตามเพลาหนึ
ອາໄຊຫະນຸອ້ອຍຍຸນໄຊໃດຄະໄມເຄີສັງເຄີນຈະຫມູ່ອາມະເລດ ແນ່ ຄົນສາຍນັ້ນກໍຝາວເມືອຄືນກະໄລນຶງພ້ອມກໍຈໍປະກັນຖ້າເກີຕັນເລກກໍໃບດອອັບເມມູລຫາເຫດ ຈ້າ ໂດຍສາໄຊຫະນຸອ້ອຍໃດຄະໄມອ້ອຍຍຸນເຖີໃຊໃດຄະໄມເຖີສັງເຄີນຈະຫມູ່ອາມະເລດເຕີອາມະເລດຕໍາແລັກກໍໃບນຶງຕະໃດຄະໄມສໍາລັບຍິດກົ່ງເຕີມັນເມັດຕະແລັບສໍາລັບປະຊາຊົນຄະໄມເດໂດຍຊ្នេះອາເລື່ອງປັນຫາ បានន័យថាយួនវានៅក្នុងដីខ្មែរនឹងឯងគេទម្លាក់លើយួនក្នុងប៉ុន្តែមកពីយួននៅលើដីខ្មែរទើបគេទម្លាក់នៅលើដីខ្មែរព្រោះគេចង់ដេញយួននៅដែលនៅលើដីខ្មែរបាទជាការតន្តោហើយដូច្នេះហើយខ្ញុំបារម្ភបើបសិនជាថ្ងៃក្រោយសង្គ្រាមនឹងខ្ទុះឡើងម្ដងទៀតអាមេរិកនឹងទម្លាក់ទី1សមត្ថភាពទី2ខេតកែទី2ខេតកពតនេះវាកំតិចមូលដ្ឋានតោះផ្លោតដូចជញ្ជួនទាំងអស់ ហើយងាប់ណាស់ខ្ទេចខ្ទេចប្រទេសណាគឺខ្ទេចប្រទេសខ្មែរណាហ៊ុនសែននិយាយថាដើម្បីស្ដារសេដ្ឋកិច្ចជួយប្រជាពលរដ្ឋអានេះជាការភូតភួងកុហកទាំងអស់ហ៊ុនសែនមិនដែលនិយាយការពិតទេបងប្អូនកុំជឿកុំជឿណាមិនដែលនិយាយការពិតទេហើយបញ្ហាសំខាន់ទៅទៀតយើងឃើញថាបើបសិនជាហ៊ុនសែនមានចិត្តចង់ស្ដារសេដ្ឋកិច្ចជួយប្រជាពលរដ្ឋខ្មែរពិតប្រាកដហ៊ុនសែនគួរតែ បង្កើតទីផ្សារការងារជូនប្រជាពលរដ្ឋកាត់បន្ថយបញ្ហាប្រជាជនធ្វើការចំណាកស្រុកណាអាប់មិនបើបង្កើតបានទីផ្សារជូនប្រជាពលរដ្ឋផងហើយសួរតើប្រជាភូមិនំជួយស្អីខ្លះបានប្រជាពលរដ្ឋខ្មែរបើប្រជាពលរដ្ឋខ្មែរអត់មានការងារធ្វើនឹងដាំស្រែ
ហើយសថាប័នដែលមកសាត់ទៀតសាច់ទី 1 ទេសម្រាប់តែប្រថាប់តារាអោយអាបុគ្គលមួយនឹងដើម្បីបំផ្លាញទៀតដើម្បីបំពេញមហិច្ឆតានិងមនោគមវិជ្ជារបស់បរទេសដែលចង់លើកតបយុទ្ធដែរខ្មែរហ្នឹងអញ្ចឹងចូលរួមយកអស់នឹងបាទចា៎នៅសពពេល 3 នាទីអញ្ចឹងខ្ញុំសូមបកលទួលនាទីនេះជូនទៅលោកវសរឿនលោកមានអ្វីបន្ថែមដែរឬទេដោយសារតាយើងដល់ពេលវេលាហើយនៅសល់តែ3 នាទីតែប៉ុណ្ណោះចា៎សូមជិញបាទបាទសូមអរគុណបាទនៅបច្ចុប
Thấy có cái ban dây rồi thay bảo sân chỉ miên là bánh hà bất thúc lợn nó không một chén kia cái sân lăng lại nô ai môn kì. Vì bố à cái này nó việc phương để ôi miên là phía bà nghe sửu là chân đều tôi phụng phá nô ở đây nhà chá là nà rồi bỏ kì. Đối chứ nét kia bất cắt chỉ cục tịch hời. Thấy nè đôi khi em thà về chú nó phụ nắm vì ai chuyện này phụng đèn cà phía từng tiết bảo sân cái kia tục tích lại nô ban hơi cái tao ta càng cặp bơ mình càng cặp tới chân về được chỗ đầu tiên rồi cho nên bơ kỳ cũng tích lại nô ban hơi cái càng lại nô ngợi bơ kỳ càng cặp lại nô miền đây ta mà chua phê phu nón nước phụ khả lộ sẽ là càng cặp mà bạc khang phê phu nón nước cái cùng đi càng cặp tới chứ thà công công mà công ở yên công chết thần dây tấn chân mà ai mù ở đây nhà group rung bởi mẹ bàn thế kia mình group rung thế hơi có ký có mình đôi chung một khmer đấy, nó ta khmer đó đấy, có bánh ta kỳ dô khmer thư cho phụng sản dụ bái. Bởi chứ nói như thế này, nó có đôi khi nàng cao tì bà răng càng cạp, đôi khi bánh chóp cứ chân ai ao bà tê rư có tức đây, rư mô chùm nuôn nà, nó tư bà tê nà có bán đáy, rư mô có ai càng cạp luôn ai, đôi chìa bà răng phá cô lộ càng bà chìa khám áo dùn này nâng chị đào. Đôi chà, nó bánh hà xong ngay đi, bà tê khmer dứng có miền chê chế phí mình ạ. ประกันโยกุมมโนกุมวิเชียกุมนี้เคยมาข้างเตี้ยคือประกันโยมโนกุมวิเชียกลางโลกสลายโดยฉะนั้นบริษัทจะกำคลางกุมนี้เวียนปัญหาหรือเลี้ยเอ้ยเต้าคือคางมากรมขมาแดนประกันโยกเดียร์ลาที่ประเทศไทยนี่คือหนึ่งโจกลุ่นตัวในบอมเบอร์ขมาประต่อตัวเตี้ยโดยฉะนั้นคือมันอายนาคันอ้อยนาตัวเตี้ยบานเต้เฮ้ยคำจังในเป็นเจ้าตรองเตี้ยท่า เจนกีมันอายเปรียบรวลเอาไว้บานติงออกปนเต้กิโยปฏิยึงฟื้นเจียภูมิศาสตร์อยู่บ่ายเฮ้ยกีกระดับโนอะไรเนี่ยอยู่บ่ายกาบอร์ตีบ่อยยึงเฮ้ยกีกระดับดันอยู่บ่ายเศรษฐกิจบ่อยยึงติงออกโดยเฉพาะยึงเกลือนน้ำเมียนอะชั่วโมงเลยสมกุมจะลำบากแต่สมอากุนแบบเขียวเมียนแบบปนึงแบบ